ចង់ញ៉ាំមាន់អាំងហ្នឹងបើចេញទៅក្រៅទេនៅតែផ្ទះក៏មានមាន់អាំងញ៉ាំដែរមាន់អាំងបើមទេនេះរសជាតិឆ្ងាញ់ហើយងាយស្រួលធ្វើមែនតើបើនិយាយពីក្លិនវិញឈ្ងុយរំលងភូមិហ្មងបងប្អូនដែលកំពុងមើលនឹងឈ្ងុយដល់នៅបើខ្ញុំអង្គុយកាត់វីដេអូនេះឈ្ងុយបដាបដាហើយអញ្ចឹងមុននឹងឈានចូលដល់វិធីធ្វើនេះក៏សូមបងប្អូនជួយ share វីដេអូមួយនេះឲ្យបានច្រើនផងដែរជាដំបូងនេះគឺខ្ញុំត្រូវមកប្រឡាក់គ្រឿងមាន់សិនមាន់មួយក្បាលទិញមកក៏យើងលាងទឹកឲ្យស្អាតបន្ទាប់មកគឺដាក់ជាមួយនឹងម្ទេសបុកលាយជាមួយនឹងខ្ទឹមសស្រឡាញ់ហឹរខ្លាំងប៉ុណ្ណាដាក់ប៉ុណ្ណឹងទៅតបមកខ្ញុំដាក់ទឹកប្រេងខ្យងដាក់ស្ករដាក់ម្សៅស៊ុបដាក់ប៊ីចេងហើយនឹងស្ករត្នោតកុំភ្លេចដាក់ស្ករត្នោតផងព្រោះវាឈ្ងុយឆ្ងាញ់អញ្ចឹងដាក់គ្រឿងរួចហើយយើងចាប់ផ្ដើមម៉ាសាមាន់ត្រង់កន្លែងហ្នឹងគឺខ្ញុំអត់ទាន់បានដាក់ស្ករត្នោតទេខ្ញុំច្បល់ហើយបើខ្ញុំនឹកឃើញប្រឡាក់តាមក្រោយអញ្ចឹងណាអញ្ចឹងខ្ញុំប្រាប់ឲ្យហើយបងប្អូនកុំភ្លេចដាក់ស្ករត្នោតផងមាន់ណាយើងម៉ាសាវាថ្នមថ្នមឲ្យបានចូលជាតិមកសន្ទុះបន្ទាប់មកគឺដាក់ជាមួយនឹងទឹកស៊ីអ៊ីវខាប់យកពណ៌បន្តិចហើយដាក់ជាមួយនឹងប្រេងម្ទេសប្រេងម្ទេសណាបើសិនជាអត់មានមិនដាក់ក៏បានដែរខ្ញុំដាក់ឲ្យមាន់បើយើងរលើបរលោងស្អាតអញ្ចឹងណាហើយបន្ទាប់មកគឺយើងចាប់ផ្ដើមម៉ាសាមាន់តទៀតច្បល់សពហើយផ្អាប់មាន់នឹងទុកចោលប្រហែលជា20ទៅ30នាទីទៅឲ្យវាចូលជាតិឆ្លៀតពេលនឹងដែរគេចាប់ផ្ដើមទៅបកាត់ភ្លើងឲ្យហើយទ្រាំតាគ្រប់នាទីផ្អាប់មាន់ហ្នឹងភ្លើងយើងកាត់ល្មមលើកមាន់យកមកដាក់អាំងហ្មងខ្ញុំដាក់កម្ពស់រៀងខ្ពស់បន្តិចហើយដាក់ភ្លើងរៀងខ្លាំងអាំងតិចតិចរហូតតតែមាន់បើយើងឡើងក្រហមហើយប្រែទៅមកចំហៀងទៀតចឹងណាចំណែកគ្រឿងដែលនៅសល់ក្នុងចានដែកនឹងកុំចោលយកវាមកលាបនៅលើសាច់មាន់យើងអាំងបដាលាបបដាចឹងទៅនៅពេលដែលឃើញសាច់មាន់របស់យើងស្ងួតយើងចាប់ផ្ដើមលាបគ្រឿងនឹងពីលើតិចតិចចឹងទៅហើយយើងប្រែពីម្ខាងទៅម្ខាងឲ្យបានឆ្អិនសព្វល្អឆ្លៀតពេលដែលមាន់មិនទាន់ឆ្អិនខ្ញុំចាប់ផ្ដើមមកធ្វើទឹកជ្រលក់រដងគឺញ៉ាំជាមួយនឹងទឹកត្រីកោះកុងបុកម្អមឬក៏ទឹកត្រីកសាំងតែថ្ងៃនេះខ្ញុំធ្វើប្លែកពីរាល់ដងតិចគឺខ្ញុំធ្វើជាមួយនឹងអំពិលទុំណារសជាតិគេគឺឆ្ងាញ់ប្លែកអញ្ចឹងជាដំបូងគឺចាប់ផ្ដើមមកលីងខ្ទឹមសខ្ទឹមក្រហមហើយនឹងម្ទេសស្លាញ់ហឹរប៉ុណ្ណាដាក់ប៉ុណ្ណឹងទៅខ្ញុំមកដាក់ប្រេងឆាទេដាក់ទឹកហើយកូរវាទៅមករហូតតតែឡើងក្រៀមប៉ុណ្ណឹងគឺបានហើយអញ្ចឹងយើងកលេចមកមើលសាច់មាន់វិញសាច់មាន់ហ្នឹងបន្ទាប់ពីអាំងមកចំហៀងក្រៀមហើយគឺខ្ញុំប្រែមកខាងពោះវិញម្ដងហើយមាន់ហ្នឹងគឺអត់តាន់ឆ្អិនទេខ្ញុំត្រូវការឲ្យវាក្រហមហើយស្ងួតជាងនេះបន្តិចទៀតនៅរៀងស្រស់ពេកអញ្ចឹងញ៉ាំអត់សូវឆ្ងាញ់ទេអញ្ចឹងគ្រឿងដែលខ្ញុំនឹងសល់ចានដែកហ្នឹងគឺខ្ញុំយកមកលាបបែបនេះហើយខ្ញុំអាំងប្រែទៅមកដូចតែធម្មតាទេអាំងទុកចោលអាសាប្រែច្រឡងច្រឡងមាន់របស់យើងគឺចាប់ផ្ដើមក្រហមស្អាតខ្លាំងមែនតើដែលយើងប្រើភ្លើងខ្លាំងប៉ុន្តែយើងដាក់ចន្ទះឲ្យរៀងខ្ពស់បន្តិចទៅវាអត់ងាយខ្លោចទេចាប់ផ្ដើមមកធ្វើទឹកជ្រលក់ដំបូងគឺដាក់ស្ករសប៊ីចេងម្សៅស៊ុបអំបិលបន្តិចទៅបន្ទាប់មកគឺដាក់គ្រឿងយើងចូលគ្រឿងដែលយើងបានលីងមុនហ្នឹងហ៎គ្រឿងហ្នឹងបងប្អូនចង់លីងហើយបុកលាយជាមួយនឹងក្រូចឆ្មាក៏បានដែរតែថ្ងៃនេះខ្ញុំធ្វើខុសពីរដងគឺម៉ាក់ខ្ញុំគាត់បុកលាយជាមួយនឹងអំពិលទុំរសជាតិគឺឆ្ងាញ់មួយបែបម្នាក់តាមយើងចំណូលចិត្តទេណាហើយបើសិនជាបងប្អូនចង់ញ៉ាំជាមួយនឹងទឹកត្រីកោះកុងក៏បានដែរបុកញុំញុំវាឲ្យភ្លក់រសជាតិតាមចំណូលចិត្តហើយដាក់អំពិលទុំញុំចូលជាមួយគ្នាគឺរួចរាល់ជាការស្រេចឡើយតំណងហ្មងហើយរសជាតិក៏ឆ្ងាញ់ប្លែកដែរកលេចមកមើលមាន់វិញគឺបានឆ្អិនរួចរាល់ហើយនិយាយពីថាក្លិនវិញឈ្ងុយរំលងភូមិហ្មងក្រៀមតាមដែលចង់បានហើយគេយើងលើកចេញមកក្តៅក្តៅអញ្ចេះញ៉ាំទៅគឺឆ្ងាញ់មែនតើហើយសាច់មាន់របស់យើងគឺឡើងរលើបរលោងអញ្ចឹងមាន់អាំងបំទេនេះគឺខ្ញុំញ៉ាំតទេអត់មានបន្លែអីទេបើសិនជាបងប្អូនដាក់ទឹកត្រីកោះកុងហើយអាចមានជាប្រភេទបន្លែផ្ទាប់ជាមួយក៏បានដែរតាមចំណង់ចំណូលចិត្តទេណាគ្រាន់តែអាំងមាន់ឆ្អិនភ្លាមមានអារម្មណ៍ថាខ្លួនឯងដូចនៅសៀមរាបមិនទេហើយមាន់អាំងបំទេនេះគឺអត់រើសជាមួយនឹងទឹកជ្រលក់ទេដូចខ្ញុំបានបញ្ជាក់ចឹងបងប្អូនចង់ញ៉ាំជាមួយនឹងទឹកត្រីកសាំងក៏បានទឹកត្រីកោះកុងឬក៏ប្រភេទជ្រលក់ដូចខ្ញុំចេះក៏បានដែរទៅត្រូវម្យ៉ាងម្នាក់តាមយើងចូលចិត្តចឹងណាពេលដែលយើងអាំងសាច់មាន់បដាលាបគ្រឿងបដាអញ្ចឹងចូលជាតិបានល្អខ្លាំងមែនតើហើយខ្ញុំអាំងនេះក៏អត់បខំភ្លើងទេអញ្ចឹងមាន់របស់យើងគឺឆ្អិនមកបែប juicy ហ្មងវីដេអូមាន់អាំងបើមិនទេបើខ្ញុំក៏មានតែប៉ុណ្្នឹងទេអរគុណដែលបានចូលទស្សនាបើមានសំណួរឬចម្ងល់អីបន្ថែមអាច comment នៅខាងក្រោមឬក៏ចង់ឲ្យខ្ញុំចែកម្លែកពីមុខម្ហូបអីផ្សេងក៏អាច comment នៅខាងក្រោមវីដេអូនេះបានដែរកុំភ្លេចសាកធ្វើញ៉ាំទាំងអស់គ្នាអរគុណ bye bye.